คลิปវីដេអូនេះហាផ្ញើជូនដល់មនុស្សប្រុសដែលគាត់កំពុងញ៉ែម៉ាយម៉ាយយ៉ាងឲ្យមើលកុំឲ្យបែកពីមនុស្សដែលខ្លួនឯងស្រឡាញ់ហើយស្ដាយក្រោយដោយសារតែខ្ញុំជួបខ្លួនខ្ញុំផ្ទាល់ហើយចង់ផ្ដាំទៅថាមេម៉ាយខ្លះបងប្អូនកុំវាតម្លៃឈ្មោះទៅជាមេម៉ាយណាបងប្អូនចាម៉ាយណាមិនដឹងទេតែខ្ញុំជឿថាមនុស្សស្រីវាអត់ខុសគ្នាប្រហែលទេហើយក៏ចង់ផ្ដាំថាអត់មានមនុស្សស្រីណាគេចង់ម៉ាយទេហើយកុំឃើញគ្នាមេម៉ាយហើយវាតម្លៃគ្នាមេម៉ាយអញ្ចឹងហ៎ ដោយសារអីដោយសារខ្ញុំជួបខ្លួនឯងផ្ទាល់បងប្អូនដោយសារអីcall មកយើងប៉ាប់ស្រឡាញ់បងអត់ខ្ញុំថាស្គាល់គ្នាបានមួយថ្ងៃសួរស្រឡាញ់អត់អស់ពីសួរស្រឡាញ់អូនឯងស្រឡាញ់បងអត់អូនអូនឯងចង់រស់នៅជាមួយបងអត់ដល់ពេលយើងសួរថាពាក្យចង់រស់នៅជាមួយបងឯងមានន័យថាម៉េចអូនឯងមកលេងបងអត់បើដល់បន្ទប់បងមកបើថាទៅណាត់ជួបទៅស៊ីអីក្រៅបងអត់ទៅទេតែអូនឯងមកលេងដល់បន្ទប់បងបងឲ្យទៅយកអូនឯងដល់កន្លែងគ្រាន់តែឆាបពឹបនិយាយអញ្ចឹងមកខ្ញុំក៏ថាវិញថាបងបើសិនជាបងឯងមានកូនកូនជាស្រីឬប្អូនជាស្រីហើយគេហៅយើងទៅដល់បន្ទប់បងឯងឲ្យទៅអត់ខ្ញុំសួរចិត្តបងឯងសិនតែសម្រាប់ខ្ញុំឲ្យខ្ញុំទៅដល់បន្ទប់គឺខ្ញុំអត់ទៅទេបើថាបងឯងស្រឡាញ់មួយម៉ៃពិតស្រឡាញ់គាត់ជាអនាគូបងឯងអត់មានទៅធ្វើអញ្ចឹងទេហើយខ្ញុំប្រាប់ថាបើអ្នកផ្សេងខ្ញុំប្លុកចោលបាត់ហើយខ្ញុំនិយាយមែនខ្ញុំខ្ញុំអត់ចូលចិត្តមនុស្សប្រុសអញ្ចឹងទេហើយដឹងមិនអត់គេនិយាយមកម៉ាយសោះរឹកម៉េះធ្វើមើលដល់ខ្លួនឯងនឹងស្រីស្អាតណែអានឹងប្រុសមួយចំនួនគេនិយាយណាអញ្ចឹងឯងសូមផ្ដាំទៅបរោះបរោះប្រុសប្រុសចង់និយាយយ៉ាងចង់ប្រុសប្រុសបើថាញ៉ែស្រីមេម៉ាយកុំវាតម្លៃតែគេមេម៉ាយពេកយល់អត់កុំឃើញនាងមេម៉ាយវាតម្លៃឲ្យមើងងាយចាម៉ាយណាដឹងទេតែម៉ាយខ្ញុំអត់ចេះពឹងលុយប្រុសទេម៉ាយខ្ញុំចេះរកស៊ីមានមុខរបរគឺមានគ្រប់សពហើយយ៉ាងហ្នឹងបើចាំមកត្រូវវីតម្លៃហើយខ្ញុំបែរតែសំបាយនៃឯងស៊ីហើយអ្នកឯងដាក់ឆាបញ្ញាម៉ាយមុនហ្នឹងហើយមិនធ្វើឯងធ្វើរកធ្វើមើលតែខ្លួនឯងនឹងស្រីស្អាតមើលខ្លួនឯងនឹងអស់ចាខ្លួនឯងមិនម៉ាយសោះហើយមិនម៉ាយនឹងខុសនេះខ្ញុំនិយាយត្រង់ប្លុកចោលអស់ច្រើនណាហើយបើថាប្រុសប្រុសហើយបើថាចង់បានស្រីម៉ាយបើថាញ៉ាយឲ្យតម្លៃទៅចង់និយាយអញ្ចឹងអូយបើថាផុសឲ្យទៅលឺសួរថាមីម៉ាយត្រូវប៉ាន់ត្រូវប៉ាន់ឈប់យកឲ្យកំមុំចង់បានម៉ាយម៉ាយឥឡូវត្រូវប៉ាន់ប្រកាសរកសិតម៉ាយតែឆាតទៅរកមីម៉ាយប៉ុបវាយតម្លៃនឹងមីម៉ាយហ្នឹងហ្មងសិតតែមីម៉ាយរឹកសិតតែម៉ាយអញ្ចេះគេមិនរឹកទេតែមីម៉ាយក៏គេត្រូវការតម្លៃនិងកិត្តិយសដូចជាស្រីអ្នកដទៃដូចគ្នាអឺសូមផ្ដាំទៅប៉ុណ្ណឹងព្រោះវាចិត្តចប់ហើយឃ្លីបវីដេអូអស់អស់ពីអស់ពីប៉ុណ្ណឹងបាន OK។ សួស្តីបងបងថ្ងៃនេះខ្ញុំចេញមកនិយាយរឿងឆាម្ដងខ្ញុំឆ្ងល់ហ៎អឺលក្ខណៈថាចេះបើអឺបងបងវ័យជំទង់គាត់ chat អីចឹងណាអាហ្នឹងយើងអត់ថាអីទេហើយដល់ពេលស្រាប់តែមានអ៊ំអ៊ំចាស់ចាស់ចាណានឹងអឺឪខ្ញុំអីចឹងណាហើយឬក៏មិនអីជាងចាស់ជាងនឹងបន្តិចគាត់ chat មកនេះហើយដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាអឺហើយឡើងអញ្ចឹងហើយដល់ពេល chat មកសុទ្ធណាអូនស្អាតអីអីមកស្រឡាញ់អូនអីណាលើហើយអ៊ំទៅវត្តខ្លៅអ៊ំកុំប៉ាន់ពេកមើលវ័យអ៊ំឯងហើយនឹងវ័យខ្ញុំផងខ្ញុំនឹងខ្ញុំអាចធ្វើជាកូនអ៊ំបានណាណាអ៊ំណាកុំលើសពេកអ៊ំ។